ខ្ញុំមានផតាងក្នុងកម្មវិធីពីឯងប្រាំស៊ីហ្វានចង់ដឹងអត់ថាផេនខេកឥឡូវបាយចិត្តពីស្រីហ្វានហើយបាយសាហាវសត្វស្អីណាគេអូណាណៃគេនោះពេលខ្លះឯងជឿមែនមុំមែនមុំស្លាប់ច្រើនដល់តែមុំនឹងស្លែងឃើញឥឡូវតាមឡើងបូមស្លាប់ម្ដងមកឥឡូវបាយឆ្វេងនិយាយលេងដឹងអីឥឡូវខ្ញុំមានផតាងខ្ញុំចាក់ស្លែងហ្នឹងមានសត្វប្រថាច់ធឿងថ្ងៃណាមួយពេលដែលខ្ញុំសងគេអស់ខ្ញុំទៅនៅស្រែឯងមិនដឹងអើអើហ្នឹងមិនចង់ស្គោះរសជាតិពេលមិនសិនតែចង់ចោលស្រីប៉ាន់ទៅនៅសុខស្រែសុខស្រែបើចង់កម្មវិធីមិនអធិស្ឋានជួយពេលខ្លះទៅដល់តែបាត់សិនអីយ៉ាពេលមុនដេកសម្រាប់ម៉ោងហ្មងម៉ែម៉ោង12ម៉ោងហ្មងមក4 5ភ្លឺអានេះហ៎បងសឹកដេកទៀតដេកស្ដាប់ទៅរីភីតទៅរីភីតមកដេកស្ដាប់ទៅថាទៅខាមកហ៎សិនតែចង់ទៅស្រែចោលកម្មវិធីពេលដែលសងលុយគេឲ្យបានទៅចុះឥឡូវមានតនសងអស់ណាហើយម៉ៃក៏ខ្ញុំសងអស់ខ្ញុំមកខ្ចីទៀតមែនអីម៉ៃក៏ត្រូវវែងឆ្ងាយមែនអីចឹងចាំសងគេអស់សិនខ្ញុំគិតទៀតបើឥឡូវសងមិនតអស់ផងរត់ទៅណាអញ្ចឹងអីយ៉ាខ្ញុំមែនស្រីស្រីម៉ៃវាលួចកាច់ក្រោយក្រោយគេមួយហៀអីយ៉ាអីយ៉ាចាក់ពីក្រោយខ្នងទៀតដូចចាក់ពីខ្នងអីយ៉ាលូដបេងដូអីយ៉ាឃ្លីរហូតដល់ថ្លើងហ្នឹងហើយហើយបើថ្ងៃអនាគតបងប្អូនឯងទៅនៅសុខសែទៅតែម្នាក់ឯងទៅតែឯងទៅស្គាល់ស្នេហ៍មួយអាយូអាយូម្នាក់ឡើយមកដាក់ចូលហ្មងឥឡូវអាយូអូគុណអីយ៉ាញ៉ាំដៃទៅគេចង់ដាក់នៅខាងជើងដៃណាចောက်មែនអើដឹងពណ៌ណាគេលៀបវិញអីគេហើយដឹងទេថាខ្ញុំមិនដឹងអ្នកមានលំដាប់ណាស្រីស្រីគេលៀបពណ៌ហ្នឹងណាអឺគេហៅថាពណ៌ខ្ញុំទៀវអូយល់ទេស៊ីមើលអាយអាយថាលើចောက်ជើងគេអត់អើអូយគេហៅថាគេលៀបយកអូយហើយណាយឥឡូវលុបជើងមកអញ្ចឹងបងខ្លាចអីគេតាមរឿងយើងកាត់មកគេណាយរឿងអង្គសម្បត្តិរូបរាងកាយអើចောက်មកប៉ុណ្ណាក៏ចောက်ស្លៀកអីក៏បានហើយចောက်ស្លៀកឈុតហ្នឹងខ្ញុំស្លៀកឈុតហ្នឹងក៏បានហើយទេអាយខ្ញុំស្គាល់ជើងកាត់អូយឥឡូវខ្លាំងណាស់អាខេឆ្នាំទៅឆ្នាំទៅនេះឃើញគេផ្លាយហ្នឹងមនុស្សគេមានស្នេហាម៉េចពេលដែលយើងទៅនៅស្រែហ្នឹងណាស្នេហាយើងក៏លែងមានដែរលែងទៅអស់ហើយក៏លែងមានដែរទីតដល់មានស្នេហាពីនេះទេគេតែម្នាក់ឯងសែងពិបាកដល់ទៅហើយចង់នេះឡើយទាំងគេមកទៅអីទាំងគេមកបាញ់ឈឺអូនចង់ឃើញអូនខ្សែដែរគេដាក់គេឈឺផងនូលីមែនក៏យន់នេះសិននូលីចាំបាត់ហើយមកនូលីឆាត់មកខ្ញុំចង់ហ្វីតឈៀងមកខ្ញុំនូលីឆាត់មកខ្ញុំចង់ហ្វីតឈៀងមកខ្ញុំអូយបងហើយខ្ញុំមិនតាន់ធំគិតសិនមែនគិតសិនអូខេគួរពីពេលខ្ញុំមកនូលីតាំងមកជំនាញខ្ញុំទៀតអូហូយើងមែនអឺ10បាត់តែមិនអត់តែហើយលោកតាញោមមកនោះលីរត់តែបាត់ឲ្យគេតែបាត់ឲ្យគូកម្មគូកម្មអូគូកម្មឲ្យគេតែគេហ្វ្រីថាបាត់ទៅគូបែកបងតន់ការហ្នឹងមកអាប្រកុលគាត់ទៅរាយទៀតឲ្យគូទេអូយមកយើងសាច់ចូលលើហាឆៃមកអូខេបងប្អូនរាល់គ្នាគាត់តែលឺបាត់ឯផេនខេជាងបែបមិញគឺបងប្អូនពិតចំណឹកដល់គេថាខ្ញុំមិនមែនណាខ្ញុំแฟนគាត់ហ្មងមែនខ្ញុំសុខម៉ែខ្ញុំហៅម៉ែឲ្យជាម៉ែបើមាន event គាត់ឈឺណាខ្ញុំចង់ទៅមើលហ្មងថាចង់តាំងថ្ងៃខ្ញុំរវល់ដូចនេះឯងមើលឥឡូវបងហៅមកស៊ីហ្វានខ្ញុំសុំអោបតែបន្តិចឯងខ្ញុំសុំអោបតែបន្តិចឯងខ្ញុំសុំអោបតែបន្តិចឯងមែនមើលជួណាឡូមើលជួចាក់គេស្ដាប់បងមិននិយាយផ្លាយតាម script ទេណាតាម script ទេណាគេស្ដាប់ប៉ាត់ពាក្យប៉ាត់អារម្មណ៍និយាយតាមឡានមកខ្ញុំនិយាយមិនស្ដាប់រាល់ជប់ហ្មងចា
ឺសុវត្ថិមែនតើនៅលីសុវាយចិត្តមានអារម្មណ៍មិនដែរនៅពេលដែលវិធីការនៃស៊ីហ្វែនគឺជាហ្វែនកាប់មុខបងនៅលីហ្មងហ្វែនមែនចាមែនតើបងមែនថាគាត់រកគេយល់មកឯហ្នឹងហើយនិយាយចឹងឯងមែនតែនហ្មងគឺស្ដាប់រាល់យកបាត់ចម្រៀងគ្រប់បាត់ភ័យឯនៅលីអត់ដល់ធប់តែឡើងឆាកច្រៀងឯនៅធ្វើភ្លេងឯនេះឡើងកម្មវិធីសម្ភាសលើកទី1បើតាមមើលទៅដូចកម្រឃើញនៅលីឡើងកម្មវិធីសម្ភាសបាទមែនតែនទៅអត់ភ័យទេប៉ុន្តែដោយសារប្រហែលថ្ងៃនេះខ្ញុំមានបញ្ហាសុខភាពបងតែយើងអារម្មណ៍អត់សូវមូលដូចជាបញ្ហាពងកទៅលើប្រាក់ក្រុមការងារថាថ្ងៃនេះតាមពិតមកត្រូវជ្រៀងឲ្យបានច្រើនបាត់ឲ្យបានឲ្យ fan តែដល់ពេលចាំថ្ងៃជើងពងកក៏តស៊ូជ្រៀងឲ្យបានបាត់ឲ្យ fan បានដែរបាត់ជ្រៀង fan ខកចិត្តហ្មងនិយាយមែនជាផ្សេងខាងនេះខ្ញុំមិនដែរបាននិយាយទៅគឺជន់ថ្ងៃខ្ញុំរហូតបាទបាយមីនេះមានការលើកឡើងថាមានប្អូនស្រីម្នាក់គាត់បានលើកឡើងថានូលីសុំ fit មួយគាត់តែគាត់មិនទាន់ឆ្លើយថាម៉េចលូលីឆាត់មកខ្ញុំចង់ fit ជ្រៀងមួយខ្ញុំលូលីឆាត់មកខ្ញុំចង់ fit ជ្រៀងមួយខ្ញុំតើរឿងនេះវាយ៉ាងម៉េចដែរសុំធ្វើការបកស្រាយបកស្រាយអីហ៎ហ៎មិនបកទេខ្ញុំនិយាយចង់អីឯងហៅគាត់ចេញមកតើអេមិនច្បាស់លាស់ណាអូខេនៅពេលដែលប្អូនអោបបែបហ្នឹងប្អូនមានអារម្មណ៍ណាប្អូនទៅជ្រៀងគេភ័យហ៎ភ័យថៃមានធម្មតាហ៎បើអង្គុយមុខហ្នឹងអត់ភ័យមែនបងមកម្នាក់ឯងទៅសើភ័យទៅអង្គុយមុខហ្នឹងភឺបលតិចតិចអត់ទេក៏សញ្ញោមកហើយហើយថាអត់អីទេអោបទៅមែនហើយខោបានទៀតចៃភ្នែកមន់ភ័យកាចណាមែនអញ្ចឹងស្លាប់យើងវាយ៉ាងណាយើងសួយគុំយើងមាត់កំហងកំហងទេឆក់មីក្រូបានគុកយើងយកមកចង់អត់អាចបានទេបកកែណារឿងបកការឿងរឿងបលោះបើនិយាយអញ្ចឹងគេភ័យទៀត